អ្នកណាថាសម្រាប់ទំនន់គឺត្រូវតែអត់ញ៉ាំអ្នកណាថាសម្រាប់ទំនន់ត្រូវតែឈឺចាប់ពីពេលនេះតទៅញ៉ាំតែស្លឹកបីនីឡុងមួយថ្ងៃមួយកែវក្បាលពោះដល់ធំបាត់ហើយចង្កេះដល់ធំត្រូវបានកាត់បន្ថយរង្វង់ចង្កេះប្រែជាតូចជាងមុនផ្លូវដល់ធំគ្មានទៀតទេផឹករាល់ថ្ងៃស្រក់រាល់ថ្ងៃក្បាលពោះធំដូចធុងទឹងមើលទៅពិតជាអាក្រក់មើលណាស់សួស្តីទស្សនិកជនទាំងអស់គ្នានិយាយដល់សម្រាប់ទំនន់ជឿជាក់ថាអ្នករាល់គ្នានឹងឃើញនៅការបង្អត់អាហារហាត់ប្រានរហូតដល់ចាក់មជុលម៉ាសានិងលេបថ្នាំសម្រក់វិធីទាំងនេះពិតជាបានផលមែនទេឃ្លៀតដល់ហើយខ្ញុំឡើងវិលមកតែសាច់ដែលត្រូវឡើងនៅតែឡើងដដែលមួយថ្ងៃអាវង400ដងចិត្តដាច់ជីវិតពាក់កណ្ដាលទៅហើយតែមើលក្បាលពោះចុះមិនស្រក់អីបន្តិចទេសម្រាប់ទំនន់មិនចាំបាច់អត់ញ៉ាំមិនបាច់ឈឺចាប់ញ៉ាំតែស្លឹក3នីឡុងមួយថ្ងៃមួយកែសម្រាប់ទំនន់យើងបានយ៉ាងងាយស្គមចាងរីរាយមានផាសុខភាពត្រូវហើយតែស្លឹក3នីឡុងសម្អាតជាតិពុលរំលាយខ្លាញ់3ថ្ងៃចង្កេះទុយមួយលេង7ថ្ងៃស្រក់ជុំវិញខ្លួនរក្សាតុល្យភាពសុខភាពក្នុង30ថ្ងៃតែស្លឹកឈូកធម្មតា15ដងក្រោយជ្រាបចូលក្នុងខ្លួនក៏ទៅរំលាយជាតិខ្លាញ់ផ្សេងទៀតហើយកម្ចាត់ជាតិពុលទាំងឡាយរំលាយជាតិខ្លាញ់កខ្វក់នៅក្នុងពោះវៀនហើយបញ្ចេញមកក្រៅអ្នកយកព័ត៌មានរួមទាំងអ្នកពិសោធន៍ជាច្រើនអ្នកឆ្លងកាត់ការពិសោធន៍ជាច្រើនដំណាក់កាលក៏បានរួមបញ្ចូលនៅតែភូអឺតែជីមិនជាពូឡាននិងថ្នាំជាច្រើនប្រភេទទៀតបង្កើតបានជាតែស្លឹក3នីឡុង3ថ្ងៃក្រោយពង្រាបក្បាលពោះ7ថ្ងៃស្វែលខ្លាយជានារីស្អាតស្អាត30ថ្ងៃរក្សាតុល្យភាពសុខភាពក្រោមស្បែកដើមដៃភ្លៅបានពេញទាំងខ្លួនចង់ស្រកត្រង់ណាបានត្រង់នោះតែស្លឹក3នីឡុងសម្អាតជាតិពុលរំលាយខ្លាញ់3ថ្ងៃចង្កេះទុយមួយលេង7ថ្ងៃស្រក់ជុំវិញខ្លួនប្រញាប់ខលមកជាឥឡូវនេះលោកអ្នកនឹងទទួលបានរៀងដ៏ស្រស់ស្អាតគួរឲ្យទាក់ទាញលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethimallcambodia.com បានផងដែរ ethimall យល់ចិត្តលោកអ្នកជាងគេ